많이 반갑습니다. 여러분들은 캄보디아에서 최고로 축복을 받은 사람들입니다. 사람이 만남의 축복이 이제 가장 중요한 거거든요. 사기꾼을 만나면 사기꾼 될 수도 있어요. 도둑놈 만나면 도둑놈 될 수 있습니다. 캄보디아 안에 선교사님이나 사모님들이 굉장히 많아요. 목사님이라고 다 똑같은 건 아니거든요. 학교라고 다 똑같은 학교가 아니에요. 한국에는 서울대가 최고인데요. 서울대도 있고 아주 지방에 아주 좀 낮은 이렇게 수준 낮은 그런 대학도 있습니다. 여러분들이 이 중요한 것은요. 올바른 복음을 가진 선교사님, 사모님을 만났다는 것이 가장 중요한 거예요. 지금은 잘 모르겠습니다만 나중에 알게 될 겁니다. 우리 선교사님이나 사모님께 인도 잘 받으시고요. 우리 천하처럼 한국말 빨리 배우세요. 열심히 배우셔야 됩니다. 한국말로 이렇게 복음 메시지 들을 수 있을 때까지 계속 이제 배우시기 바랍니다. 한국에서 이렇게 가장 그 성경적인 복음이 시작됐거든요. 목사님이 아는 그 미국에 우리 한국 사모님이 계셔요. 그 사모님이 저한테 항상 하시는 말씀이 한국말로 이 올바른 복음을 들을 수 있다는 게 너무 감사하다는 거예요. 이렇게 통역을 하면은 거의 한 50%밖에 못 듣는다는 거예요. 저 아프리카 가면 두 번 통역을 해요. 여기서 영어로 통역하면 그쪽에 또 이렇게 그쪽 언어로 통역을 해가지고 한 25%밖에 전달이 안 돼요. 만약에 여러분들이 한국말을 배워가지고 한국말로 이 메시지, 복음 메시지를 들을 수 있게 되면요, 여러분은 굉장한 축복을 받게 될 줄로 믿습니다. 하나님 말씀 보겠습니다. 디모데후서 3장 14절로 17절입니다. 같이 읽으시기 바랍니다. Trong Pi Thi-mô-thê tí 2 chương mục 7 kho 14 ដល់ខ17 1ពី3តែឯអ្នកចូលឲ្យនៅជាប់ក្នុងសេចក្តីដែលអ្នកបានរៀនហើយជឿប្រកបវិញដោយដឹងថាអ្នកបានរៀនសេចក្តីនោះពីអ្នកណាហើយថាតាំងពីក្មេងតូចមកអ្នកបានស្គាល់បទគម្ពីរទាំងប៉ុន្មានដែលអាចនឹងនាំឲ្យអ្នកមានប្រាជ្ញាដល់ទីសង្គ្រោះដែលបានដោយសារសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទយេស៊ូវផង
គ្រប់ទាំងវត្តគម្ពីរគឺជាព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងទេឲ្យមានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅរំរងនិងការបង្ហាត់ខាងសេចក្តីសុចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានគ្រប់ទាំងចំណេះសម្រាប់នឹងធ្វើការល្អគ្រប់មុខអាមែន 아멘. 이 성경 말씀은 우리 인생의 그 나침반입니다. 나침반 이렇게 방향을 제시하는. អញ្ចឹងព្រះបន្ទូលមួយនេះគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងការដែលចង្អុលបង្ហាញអំពីទិសដៅនៃជីវិតរស់នៅរបស់យើង 성경 말씀은 그 우리 인생을 가리키는 지침서예요. អញ្ចឹងទៅមានថាព្រះគម្ពីរហ្នឹងគឺជាសេចក្តីមួយដែលបង្ហាត់បង្រៀនអំពីទិសដៅ7អំពីគេហៅទិសដៅនៃជីវិតរបស់យើងហ្នឹងចង្អុលបង្ហាញ 성경 안에는 그 모든 것이 다 들어있다고 보면 돼요. អញ្ចឹងគឺគ្រាន់តែឲ្យយើងដឹងថាគ្រប់អ្វីៗទាំងអស់គឺមាននៅក្នុងព្រះគម្ពីរ 우리 삶의 이유도 거기서 찾아내야 됩니다. ហើយក៏យើងត្រូវស្វែងរកអំពីហេតុផលនៃជីវិតរស់នៅក្នុងព្រះគម្ពីរដែរ 하나님의 뜻도 그 안에 다 들어있습니다. ហើយសូម្បីតែព្រះហត្ថលេខរបស់ព្រះជាម្ចាស់ក៏មាននៅក្នុងនោះដែរ 목사님이 이제 신학교 다닐 때 그 교수님이 항상 하신 말씀이 있었어요. នៅពេលដែលលោកគ្រូគាត់រៀននៅសាលាព្រះគម្ពីរគឺមានអ្វីដែលជាសេចក្តីដែលលោកគ្រូបង្រៀនគាត់តែងតែនិយាយ 그때 최고 좋은 성경책 한 권이 한국 돈으로 7,000원이었어요. អញ្ចឹងនៅពេលហ្នឹងគេហៅសភៅព្រះគម្ពីរដ៏ល្អនៅកន្លែងហ្នឹងគឺតម្លៃមួយក្បាលហ្នឹង 7,000 វ៉ុន 그 7,000원을 너희들이 투자해서 이 성경책을 사면 수백 조도 벌 수 있다. 수백 조. អញ្ចឹងទៅគាត់លោកគ្រូគាត់បាននិយាយប្រាប់ថាបើសិនជាអ្នកធ្វើវិនិយោគយក 7,000 វ៉ុនហ្នឹងទៅទិញព្រះគម្ពីរមួយក្បាលនោះអ្នកនឹងអាចទទួលបាននៅគេហៅប្រាក់ដែលថាឡើងរាប់កោតមកវិញអញ្ចឹងណា 그러면 성경이 어떻게 쓰여졌을까요? អញ្ចឹងគឺថាព្រះគម្ពីរហ្នឹងបានចងក្រងស្វែងតាក់តែងមកយ៉ាងដូចម្ដេច 여러분들이 정말 이 성경을 제대로 하나님 말씀 제대로 배우려면 성경의 기본부터 알아야 돼요. អញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាអាចសិក្សារៀនអំពីព្រះបន្ទូលដែលជាព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដ៏ពិតហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវការដឹងអំពីមូលដ្ឋានគ្រឹះនៃព្រះគម្ពីរជំនួស 공부도 이렇게 기본이 되어져야 되잖아요. អញ្ចឹងធ្វើតែការសិក្សារៀនសក៏យើងត្រូវការមានមូលដ្ឋានគ្រឹះដែរណា 운동도 기본이 되어져야 됩니다. សូម្បីតែហាត់ប្រាណក៏វាត្រូវការមានមូលដ្ឋានគ្រឹះដែរ 이렇게 이 기본을 안 배우고 배우려고 하면 안 돼요. ជាបើសិនជាយើងអត់តន់រៀនអំពីមូលដ្ឋានគ្រឹះផងយើងគ្រាន់តែទៅរៀនក៏វាកើតដែរ 그래서 이 성경의 기본이 도대체 뭐냐? ដូច្នេះហើយតើអ្វីទៅជាមូលដ្ឋានគ្រឹះនៃព្រះគម្ពីរ 오늘 디모데후서 3장 16절에 보니까 이렇게 하나님의 감동으로 쓰여졌다고 그랬어요. នៅថ្ងៃនេះបើសិនជាយើងមើលនៅក្នុងទីម៉ូថេខ្សែទី2ចំពោះ3ខ16យើងនឹងឃើញថាគ្រប់បទគម្ពីរទាំងអស់គឺទ្រង់បានបញ្ចេញពីវិញ្ញាណបរិសុទ្ធបណ្ដាល 이 말은 성령의 감동으로 쓰여졌다 그 말이에요. គឺជាពេលដែលមានន័យថាគឺជាព្រះវិញ្ញាណបរិសុទ្ធនឹងអាចដែលបណ្ដាលឲ្យមានការតាក់តែង 아니 뭐 이게 사람이 이렇게 기록하고 편집했는데 무슨 말입니까? អញ្ចឹងបើជាពេលយ៉ាងដូចម្ដេចទៅបើថាមនុស្សគឺជាអ្នកដែលតាក់តែងមនុស្សជាអ្នកដែលគេលំអចំក្រង 사람이 기록을 했습니다만은 그 사람을 성령께서 그 사람 마음과 생각과 이 인격을 완전히 주장하신 거예요. អញ្ចឹងគឺមានន័យថាមនុស្សគឺជាអ្នកគេហៅមនុស្សសរសេរក៏ប៉ុន្តែមនុស្សហ្នឹងគឺមានព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ដែលបញ្ចេញឲ្យមានថាអ្នកនឹងហ្នឹងគេហៅដួងចិត្តនិងគំនិតគ្រប់ទាំងព្រលឹងវិញ្ញាណទាំងអស់ហ្នឹងគឺបានសរសេរចំក្រងនៅសេចក្តីទាំងអស់ហ្នឹងមក 혹시 이게 캄보디아도 무당이 있습니까? នេះស្មីតា 아, 이게 그 무당이요. 그냥 이렇게 막 이렇게 구술하고 그냥 막 이 사람 이렇게 과거나 미래를 알아맞추고 그런 거 아닙니다. អញ្ចឹងទៅដូចពួកគ្រូបញ្ចូលអរិយអីហ្នឹងអញ្ចឹងពួកហ្នឹងមិនមែនគ្រាន់តែគេទៅអាចទស្សន៍ទេអំពីមានថាដូចអតីតកាលឬក៏អនាគតនៃមនុស្សទាំងអស់ហ្នឹងគ្រាន់តែឲ្យអរិយចូល 귀신 충만을 받아가지고 귀신에게 사로잡혀가지고 그걸 하는 거예요. គឺពួកគេធ្វើអាការដោះគ្រោះឬក៏អ្វីៗទាំងអស់ហ្នឹងដោយមានការដែលគេទទួលវិញ្ញាណពីអរិយមកគឺពេញដោយវិញ្ញាណទាំងអស់ហ្នឹងមក 목사님 교회도 귀신에게 사로잡혀가지고 아무도 알아볼 수 없는 글씨를 이런 온 방 안에다 이렇게 써놓은 그런 사람이 있었어요. អញ្ចឹងមានថាក៏មានមនុស្សដែលត្រូវមានថាអរិយហ្នឹងវាបានចូលហើយគឺគាត់មានថាទៅសរសេរអក្សរអីដាក់ឡើងគេដូចភាសាចម្លាយយ៉ាងធំដាក់នៅក្នុងបន្ទុក 귀신이 시키는 대로 말도 하고 귀신이 시키는 대로 이렇게 글씨도 쓰고 이런 사람이 있었습니다. អញ្ចឹងគឺមានមនុស្សដែលមានថាត្រូវអរិយចូលហើយគឺនិយាយភាសាដែលអរិយវាប្រាប់មកហើយធ្វើសកម្មភាពអ្វីផ្សេងៗតែអរិយវាបង្គាប់មក
지금은 이제 치유가 돼가지고 권사님이 되셨어요. ប៉ុន្តែឥឡូវហ្នឹងគឺគាត់នេះគឺឥឡូវនិយាយថាបានផ្លាស់ប្ដូរឥឡូវបានខ្លាយទៅជាចាស់ទុំម្នាក់ 그렇듯이 이 성경도 이렇게 성령에 사로잡혀가지고 이 기록을 한 거예요. អញ្ចឹងដូចគ្នាផងដែរគឺព្រះគម្ពីរនេះមានការចងក្រងដោយព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គជាអ្នកដែលបញ្ចេញជាអ្នកដែលគង់សង្កត់នៅជាមួយអ្នកនេះ 자기 의지대로 기록을 한 게 아니고 하나님의 성령께서 완전히 사로잡혀가지고 이렇게 기록을 한 거라고요. គឺមិនមែនជាការដែលគាត់សរសេរចងក្រងមកដោយពឹងអាំងទៅលើឆន្ទៈឬក៏បំណងរបស់ខ្លួនឡើយគឺដោយព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាដែលចាប់អ្នកនឹងជាប់ហើយបញ្ចេញឲ្យអ្នកនឹងគាត់ចងក្រងសរសេរទៅតែ 그걸 성령의 감동으로 기록이 됐다 그런 거예요. ចឹងហើយដែលមានសេចក្តីដូចថាព្រះជាសេចក្តីដែលចាញ់ថាគឺព្រះវិញ្ញាណបរិសុទ្ធជាអ្នកបញ្ចេញសន្ធិដ្ឋនៅអ្នកនឹងហើយឲ្យអ្នកនឹងចងក្រង 네. 그러면 성경의 내용은 뭡니까? អញ្ចឹងអ្វីទៅគឺជាខ្លឹមសារនៅក្នុងព្រះគម្ពីរ 요한복음 5장 39절이에요. នៅក្នុងព្រះគម្ពីរយ៉ូហានចំពោះ5ខ 39 여기 적혀 있죠. នឹងគឺបានសេនៅលើអាគារហ្នឹង 너희가 성경에서 영생을 얻는 줄 생각하고 성경을 연구하거니와 អញ្ចឹងមិនថាឲ្យអ្នករាល់គ្នាហ្នឹងយល់ថាគឺអ្នករាល់គ្នាបានទទួលជីវិតដែលអកលនិយាយដូចថាសេចក្តីដែលមានចែងនៅក្នុងព្រះគម្ពីរហ្នឹងឲ្យយើងអាចស្វែងយល់ពីព្រះគម្ពីរ 성경은 곧 내게 대하여 증언한 것이다 그랬어요. អញ្ចឹងហើយព្រះគម្ពីរគឺធ្វើបន្តអំពីខ្ញុំ 예수님이 하신 말씀이거든요. គឺជាព្រះបន្ទូលដែលព្រះយេស៊ូវព្រះអង្គមានបន្ទូល 목사님 말고 예수님께서 직접 말씀하신 것인데 예수님에 대해서 기록한 것이 바로 성경이다 그 말이에요. គឺជាមិនមែនជាពាក្យរបស់គ្រូបង្រៀនទេប៉ុន្តែគឺជាព្រះបន្ទូលរបស់ព្រះយេស៊ូវដែលព្រះអង្គថាព្រះគម្ពីរនេះគឺបានកត់ត្រាហើយធ្វើទីបន្ទាល់អំពីព្រះអង្គ 성경은 하나님의 감동으로 기록됐습니다. ព្រះគម្ពីរត្រូវបានតាក់តែងឡើងដោយព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គជាអ្នកបញ្ចេញឲ្យមានការតាក់តែង 성경의 내용은 예수 그리스도에 대해서 증언한 거예요. ហើយខ្លឹមសារនៅក្នុងព្រះគម្ពីរគឺធ្វើសេចក្តីបន្តអំពីព្រះយេស៊ូវគ្រីស្ទ 네, 그럼 성경의 기록이 이제 성경 기록의 목적이 뭡니까? អញ្ចឹងអ្វីទៅគឺជាគោលបំណងនៅក្នុងការដែលតាក់តែងព្រះគម្ពីរ 그게 요한복음 20장 31절입니다. នោះគឺនៅក្នុងព្រះគម្ពីរយ៉ូហាននៅក្នុងព្រះគម្ពីរយ៉ូហានចំពោះ20ខ31 거기에 뭐라고 되어 있습니까? គឺមានចែងថាម៉េច 오직 이것을 기록함은 ការដែលកត់ត្រានៅក្នុងព្រះគម្ពីរ 예수께서 하나님의 아들 그리스도이심을 믿고 ដើម្បីយើងមានសេចក្តីជំនឿជឿថាព្រះយេស៊ូវគឺជាព្រះជាបត្រានៃព្រះដែលព្រះអង្គគឺជាព្រះគ្រីស្ទ 그 이름을 힘입어 영생을 얻게 하려 하심이라 그랬습니다. ដើម្បីឲ្យអ្នករាល់គ្នាអាចទទួលបានជីវិតនៅអស់កលតាមរយៈព្រះនាមរបស់ទ្រង់ 예수님이 하나님의 아들 그리스도이심을 믿는 것이고요. គឺជាការដែលយើងមានសេចក្តីជំនឿជឿថាព្រះយេស៊ូវគឺជាព្រះជាបត្រានៃព្រះគឺជាព្រះគ្រីស្ទ 그 이름을 힘입어서 영생 얻는 거, 영원한 생명 얻는 거. អញ្ចឹងហើយនឹងថាតាមរយៈសេចក្តីជំនឿដែលជឿទៅព្រះនាមរបស់ព្រះអង្គដែលយើងបានទទួលនៅជីវិតនៅអស់កល 그게 성경 기록 목적이에요. នោះហើយគឺជាគោលដៅដែលមានការកត់ត្រាព្រះគម្ពីរទៅបន្លែ 그러면 성경의 특징이 뭐겠어요? តើអ្វីទៅគឺជាចំណុចពិសេសនៃព្រះគម្ពីរបើបែបនេះ 민수기 23장 19절입니다. អញ្ចឹងនៅក្នុងព្រះគម្ពីរជនគណនេចំពោះ23ខ19 사람의 말이 아니고 하나님의 말씀이다 그랬어요. គឺបានចែងថាមិនមែនជាពាក្យសម្ដីរបស់មនុស្សទេក៏ប៉ុន្តែជាព្រះបន្ទូលរបស់ព្រះយេស៊ូវ 말씀은 언약입니다. ព្រះបន្ទូលគឺជាសេចក្តីសញ្ញា 약속입니다. គឺជាគេហៅការសន្យា 반드시 성취되게 돼 គឺដាច់ 있어요. ខាតនឹងត្រូវតែបំពេញសម្រាប់ 사람의 말이 아니고 하나님의 언약이기 때문에. ដោយសារតែមិនមែនជាពាក្យសម្ដីមនុស្សទេប៉ុន្តែគឺជាសេចក្តីសញ្ញារបស់ព្រះ 그래서 성경은 있다가 없다가 그런 말씀이 아닙니다. ដូច្នេះហើយមានថាព្រះបន្ទូលដែលនៅក្នុងព្រះគម្ពីរមិនមែនជាបន្ទូលដែលម្ដងមានម្ដងអត់នោះឡើយ 이사야서 40장 8절에 나옵니다. អញ្ចឹងមាននៅក្នុងអេសាយចំពោះ48 푸른 마르고 꽃은 시들지만 មានថាទាំងដែលថាផ្កាវាអាចនឹងរុះរយស្មើវាត្រូវគ្រីមស្មាត់ទៅ 우리 하나님 말씀은 영영히 서리라고 했어요. ក៏ប៉ុន្តែព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងនៅជាប់នៅជាដរាប 네, 영원한 말씀입니다. 영원한 말씀. គឺជាព្រះបន្ទូលដែលនៅអកលសន្និដ្ឋាន 그래서 성경에 여러분 이제 그 어떻게 기록이 되었는지 또 성경의 내용이 뭔지 이제 얘기를 한 겁니다. អញ្ចឹងហើយគឺយើងបាននិយាយអំពីគេហៅព្រះគម្ពីរហ្នឹងគឺបានកត់ត្រាយ៉ាងដូចម្ដេចហើយនៅក្នុងព្រះគម្ពីរហ្នឹងគឺកត់ត្រាពីខ្លឹមសារទេ 네, 서론에서 성경의 이제 그 기록 목적이나 특징을 말씀드린 거예요. ហើយនៅក្នុងគេហៅស្គ្រីបតាមហ្នឹងដែលយើងបាននិយាយអំពី
កោដដៅនៅក្នុងការដែលតាក់តែងព្រះគម្ពីរក៏ដូចជាចំណុចពិសេសនៃរឿងទីនេះ 그러면 성경의 가장 기본이 뭘까요? អញ្ចឹងអ្វីទៅគឺជាចំណុចមូលដ្ឋានគ្រឹះដ៏ចម្បងនៃព្រះគម្ពីរ 원래 인간을 설명하고 있습니다. គឺជាការដែលកំពុងតែពន្យល់ប្រាប់អំពីមនុស្សដើមដំបូង 창세기 1장 27절에 보면은 하나님이 자기 형상 곧 하나님의 형상대로 남자와 여자를 창조하시되 그랬거든요. បើសិនជាយើងមកនៅក្នុងព្រះគម្ពីរលោកុបាទចំពោះ1ខ27យើងនឹងឃើញមានការដែលចែងថាព្រះជាម្ចាស់ទ្រង់បានបង្កើតមនុស្សមកឲ្យដូចជារូបអង្គទ្រង់គឺបានបង្កើតគេមកជាប្រុសជាស្រី 하나님의 형상이란 말이 굉장히 중요한 អ 말이에요. ញ្ចឹងពេលដែលថាដូចរូបអង្គព្រះនោះគឺជាពេលដែលសំខាន់ខ្លាំងមែនទែន 형상이란 말은 다른 말로 하면 하나님의 모양대로 창조됐다 그 말이에요. អញ្ចឹងបើពេលថារូបអង្គព្រះបើយើងនិយាយនៅពេលមួយទៀតនោះគឺជាការដែលថាមនុស្សត្រូវបានបង្កើតមកតាមរូបភាពនៃអង្គរបស់ព្រះជាម្ចាស់ 하나님의 모양이 어떻게 생겼을까요? អញ្ចឹងតើរូបរាងនៃព្រះអង្គព្រះជាម្ចាស់នោះតើយ៉ាងដូចម្តេចទៅ 우리 모양대로 생기지 않았습니다. អញ្ចឹងសួរថាតើមិនដូចរូបរាងនៃយើងរាល់គ្នាទេឬអី 하나님은 영이시라고 했어요. គឺបានចែងថាព្រះទ្រង់គឺជាព្រះវិញ្ញាណ 그래서 우리가 영적인 존재입니다. អញ្ចឹងហើយបានជាយើងរាល់គ្នាយើងមានជីវិតខណ្ឌវិញ្ញាណ 그 영이신 하나님과 만나고 교제할 수 있는 예배적 존재예요. អញ្ចឹងហើយមានថាយើងគឺជាអ្នកដែលគឺមានលក្ខណៈអាចមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់តាមរយៈខាងអពលវិញ្ញាណ 네, 이것이 바로 짐승하고 다른 អ 점입니다. ញ្ចឹងហើយនោះហើយគឺជាចំណុចមួយដែលយើងមានលក្ខណៈខុសពីពួកសត្វ 우리는 하나님의 형상입니다. យើងរាល់គ្នាយើងមានរូបអង្គព្រះជាម្ចាស់ 영적인 존재입니다. គឺជាអ្នកដែលមានខាងអពលវិញ្ញាណ 예배적 존재예요. មានថាគឺជាអ្នកដែលគេហៅថ្វាយបង្គំដែរ 그래서 하나님 앞에 예배 드릴 수 있는 존재는 사람밖에 없어요. អញ្ចឹងហើយបានជាមានតែមនុស្សប៉ុណ្ណោះដែលជាអ្នកដែលអាចថ្វាយបង្គំទៅកាន់ព្រះជាម្ចាស់បាន 그래서 하나님께서 창세기 1장 27절은 생명의 언약을 우리한테 주신 겁니다. អញ្ចឹងហើយបានជានៅក្នុងលោកុបាទចំពុក1ខ27នឹងដែលព្រះជាម្ចាស់បានប្រទាននូវសេចក្តីសញ្ញានៃជីវិតមកកាន់យើង 그리고 창세기 1장 28절에 보니까 생육하고 번성하고 땅에 충만하라 그랬죠. ហើយអញ្ចឹងហើយបន្តទៅនៅក្នុងលោកុបាទចំពុក1ខ28នេះដែលព្រះអង្គមានព្រះបន្ទូលប្រទានពពកឲ្យយើងមានអំណាចក្នុងការបង្ក្រាបគ្រប់គ្រងគ្រប់របស់ទាំងឡាយ 바다의 고기와 공중의 새와 땅에 기는 모든 짐승들을 다 다스리게 하시니라 អញ្ចឹង 그랬습니다. គឺទ្រង់បានមានបន្ទូលឲ្យយើងមានអំណាចនៅក្នុងការដែលបង្ក្រាបគ្រប់គ្រងគេហៅផែនដីគ្រប់ទាំងគេហៅជីវិតទាំងឡាយដែលនៅសមុទ្រជីវិតទាំងឡាយដែលបំរើនៅលើផែនដីផងដែរ 이게 처음부터 사명을 주신 거예요 우리에게. អញ្ចឹងនោះហើយគឺជាអ្វីដែលតាំងពីដំបូងម្ល៉េះដែលបងបានប្រទានកាន់យើង 온 우주 만물을 다 이게 정복하고 다스릴 수 있는 사명입니다. គឺជាបេសកកម្មមួយដែលព្រះអង្គបានប្រទានមកកាន់យើងឲ្យយើងមានអំណាចនៅក្នុងការដែលបង្ក្រាបហើយគ្រប់គ្រងទៅលើគ្រប់របស់សត្វសារពើទាំងអស់នៅលើទីមេផែនដី 이걸 우리 이제 창세기 1장 27절 28절을 다른 말로 하면 신분과 권세다 그렇게도 얘기합니다. អញ្ចឹងបើសិនជាយើងនិយាយឲ្យខ្លីតាមរយៈពេលមួយទៀតនៅក្នុងព្រះគម្ពីរលោកុបាទចំពុក1ខ27 28នោះគឺជាអត្តសញ្ញាណនិងសិទ្ធិអំណាច 그래서 생명과 우리에게 사명을 주신 거예요. ដូច្នេះហើយគឺព្រះជាម្ចាស់ទ្រង់បានប្រទាននូវជីវិតក៏ដូចជាបេសកកម្មកាន់យើង 그래서 창세기 1장 31절에 하나님께서 우리 인간을 창조하시고 보시기에 심히 좋았더라 이렇게 ហើយ 말씀하셨어요. ក៏មានចែងផងដែរថានៅក្នុងលោកុបាទចំពុក1ខ31ដែលព្រះអង្គថានៅពេលដែលព្រះអង្គបានបង្កើតហើយទ្រង់ទតមកឃើញថាល្អហើយ 그래가지고 창세기 2장 1절로 18절에 보니까 하나님께서 우리 인간을 에덴의 축복을 주신 거예요. អញ្ចឹងហើយបានជានៅក្នុងលោកុបាទចំពុក2ខ1ដល់ខ18គឺព្រះជាម្ចាស់ព្រះអង្គបានប្រទានព្រះពរនៃសួនច្បារដែរទៅកាន់មនុស្ស 에덴 동산에서 아예 그냥 하나님과 늘 함께 이렇게 같이 이렇게 살자고 이렇게 에덴의 축복을 주신 អញ្ 겁니다. ចឹងហើយគឺព្រះជាម្ចាស់ព្រះអង្គបានប្រទានព្រះពរនៃសួនច្បារដែរទៅកាន់មនុស្សដើម្បីឲ្យមនុស្សគឺតែងតែនៅជាប់ជាមួយនឹងព្រះជាម្ចាស់ចំណេញ 그 가장 그 행복의 상징으로 우리가 에덴의 뭐 이 축복을 얘기하잖아요. អញ្ចឹងអ្វីដែលជាគេហៅព្រះពរដែលវិសេសអ្វីដែលជាតំណាងហ្នឹងបានយើងនិយាយថាព្រះពរនៃសួនច្បារដែរ 우리 인간이 최고 행복을 누린 것이 바로 에덴 동산이었거든요. អញ្ចឹងតើអ្វីដែលជាព្រះពរដ៏វិសេសបំផុតដែលមនុស្សរីករាយជាមួយហ្នឹងគឺជាព្រះពរនៃសួនច្បារដែរ 그래서 이 축복을 절대 잃어버리지 말라고 창세기 2장 17절에 행위 언약을 주셨어요. អញ្ចឹងដើម្បីកុំឲ្យព្រះពរមួយនឹងត្រូវបាត់បង់ទៅនឹងហើយកុំឲ្យភ្លេចអញ្ចឹងហើយបានជាព្រះជាម្ចាស់ព្រះអង្គបានប្រទាននៅគេហៅសេចក្តីសញ្ញានៃការប្រព្រឹត្តនៅក្នុងព្រះគម្ពីរលោកុបាទចំពុក2ខ17 그게 선악과라는 거예요. នោះ 선악과. គឺជាគេហៅដើមដ៏ខុសត្រូវដែរ 그래서 다른 과일은 다 임으로 먹되 선악을 알겠나? 뭐 이거는 먹지 마라. អញ្ចឹងហើយបានបងមានបន្ទូលថាអាចផតផ្លែនៃដើមឈើផ្សេងទៀតនោះគឺអាចបរិភោគបានក៏ប៉ុន្តែផតផ្លែនៃដើមដឹងខុសត្រូវវិញនោះមិនត្រូវឲ្យបរិភោគឡើយ 먹는 날에는 반드시 죽을 것이다. នៅថ្ងៃណាដែលឯងបរិភោគនោះឯងនឹងត្រូវស្លាប់ជាមិនខាន 근데 이게 사단이 그
그 뱀 속에 들어가서 우리 아담 하와에게 불신앙을 ក៏ 집어넣었어요. ប៉ុន្តែអរិយសត្វវាបានចូលទៅក្នុងសត្វពស់ហើយក៏វាបានគេហៅបញ្ជូននៅភាពដែលមិនមានជំនឿចូលទៅកាន់អាដាមនិងអេវ៉ា 그 지금도 똑같습니다. 이 사람 이렇게 우리 인간을 무너뜨리는 무너뜨리는 데는 사단이 딱 불신앙을 집어넣어요. អញ្ចឹងឥឡូវនេះផងដែរក៏អរិយសត្វវាបានបញ្ចូលអ្វីដែលជាភាពមិនមានជំនឿទៅកាន់មនុស្សជាតិ 아무리 이렇게 우리 처단처럼 이렇게 사명자라도 누가 이렇게 불신앙을 집어넣을 때 자기가 탁 그냥 마음문이 저절로 그냥 탁 닫혀가지고 전혀 안 받아야 되는데 만약에 조금만 받아들이면은요 큰 문제가 오는 거예요. អញ្ចឹងទៅមានថាទោះបីជាអ្នកដែលកំពុងតែបំរើប៉ុណ្ណកិច្ចថាមានបេសកកម្មរបស់ព្រះជាម្ចាស់ដូចជាឆានដែរក្រោយប៉ុន្តែបើសិនជាមាននរណាម្នាក់ដែលនាំយកនៅភាពដែលមិនមានជំនឿឲ្យចូលមកទោះបីអាហ្នឹងគឺមិនត្រូវទទួលក៏ដោយក៏ប៉ុន្តែទោះបីទទួលបន្តិចវានឹងមានស្នាមបួហើយបើសិនជាទទួលយ៉ាងច្រើនហ្នឹងវានឹងមានបញ្ហាទៅដល់ 동산 중앙에 있던 선악과를 하나님 만들어 놓으시고 이걸 계속 쳐다보면서 저걸 따먹으면 반드시 죽는다는 그 언약을 주신 거예요. អញ្ចឹងមានថាគឺនៅកណ្ដាលសួនច្បារហ្នឹងគឺព្រះជាម្ចាស់បានដាក់នៅដើមដឹងខុសត្រូវនៅកណ្ដាលនោះហើយគឺជាសេចក្តីសញ្ញាដែលព្រះជាម្ចាស់ប្រងបានប្រទានមកកាន់មនុស្សហើយសេចក្តីសញ្ញានេះកាន់ព្រះ 근데 창세기 3장 1절을 보면요. 이 사단이 그 뱀 속에 들어가서 하와에게 참으로 그 하나님이 참으로 말 안 했는데 참으로 동산 모든 실과의 나무를 먹지 말라고 하더냐 이렇게 물어본 거예요. ក៏ប៉ុន្តែបើសិនជាយើងមើលនៅក្នុងរបស់ជំនួយនោះយើងនឹងឃើញថាអរិយសត្វទាំងវាបានមកឲ្យវាបួងទៅកាន់ស្ត្រីនឹងដែលដូចថាព្រះមិនបានមានព្រះបន្ទូលបានដូច្នោះផងក៏ប៉ុន្តែវាបាននិយាយថាត្បិតកាលណាត្បិតព្រះទ្រង់ជ្រាបថានៅថ្ងៃណាដែលអ្នកបរិភោគអ្នកនឹងបាន 그게 이제 불신앙이거든요. នោះហើយគឺជាភាពដែលមិនមានជំនឿ 근데 불신앙 들어가기 전에는 선악과 쳐다보면 아 저거 따보면 반드시 죽는다 이렇게 생각이 들었어요. អញ្ចឹងមុនពេលដែលអាភាពមិនមានជំនឿចូលមកណានៅពេលដែលមនុស្សសម្លឹងមើលទៅកាន់គេហៅដើមឈើដើមខុសត្រូវទាំងអស់ហ្នឹងគឺឲ្យនឹកចាំថាអូគឺមិនត្រូវបរិភោគឡើយកាលណាបរិភោគនឹងត្រូវស្លាប់ 일단 불신앙이 들어가면 사람이 관점이 달라져요. 보는 눈이 달라져요. ក៏ប៉ុន្តែនៅពេលដែលភាពមិនមានជំនឿហ្នឹងបានចូលមកនោះអ្វីដែលទស្សនៈនៅក្នុងការដែលសម្លឹងមើលហ្នឹងវាបានផ្លាស់ប្ដូរទៅ 아 그래서 선악과를 쳐다 보니까 먹음직도 하고 보암직도 하고 탐스럽기까지 했다 했어요. អញ្ចឹងហើយនៅពេលដែលអាភាពមិនមានជំនឿវាបានចូលមកហ្នឹងគឺគេសម្លឹងមើលទៅកាន់ដើមឈើហ្នឹងគឺជាដើមមួយដែលគួរឲ្យបរិភោគល្មមគួរឲ្យចង់បានជាដើមដែលគេហៅមើលទៅវាគួរឲ្យបានប្រាជ្ញា 이렇게 사명자라도 불신앙이 딱 들어가면요. 그동안에 선교사님이나 사모님이 그렇게 좋게 보였는데 이게 나쁘게 보이는 거예요. អញ្ចឹងទៅបើជាអ្នកដែលមានបេសកកម្មក៏ដោយប៉ុន្តែបើសិនជាមានភាពមិនមានជំនឿចូលមកដូចកន្លងមកធ្លាប់សម្លឹងមើលទៅកាន់គ្រូបេសកជនក៏ដូចជាភរិយារបស់គាត់ល្អក៏ដោយក៏ប៉ុន្តែនឹងទស្សនៈនៃការសម្លឹងមើលវានឹងផ្លាស់ប្ដូរនៅពេលដែលភាពមិនមានជំនឿចូលមក 그래서 불신앙은 조금도 양보하면 안 됩니다. អញ្ចឹងហើយគឺយើងមិនត្រូវអនុញ្ញាតឲ្យភាពមិនមានជំនឿសូម្បីតែបន្តិចក៏ដោយកុំឲ្យចូលមកកាន់ខ្លួន 그래서 이제 그 인간이 그래서 타락하게 된 겁니다. ដោយការនោះហើយដែលនាំឲ្យមនុស្សហ្នឹងគឺបានคล้ายទៅជាមនុស្សដែលបានពិតរំលង 그게 이제 창세기 3장 1절 6절인데요. គឺមានចែងនៅក្នុងលោកបាត់ចំពោះ3ខ1ខ6 네, 하나님 말씀에 불순종해가지고 사단에게 속아서 하나님 말씀에 불순종해가지고 하나님 떠난 거예요. គឺជាការដែលមនុស្សហ្នឹងបានធ្លាក់នៅក្នុងការរបួសបញ្ឆោតរបស់អរិយសត្វធម្មដែលនាំឲ្យមនុស្សបានប្រព្រឹត្តនៅអំពើបាបដែលចេញពីព្រះចាស់ 그때부터 우리 인간에게 모든 고통과 저주와 실패가 들어오기 시작합니다. អញ្ចឹងនៅពេលនោះហើយដែលគ្រប់ការរងទុក្ខឈឺចាប់ការបរាជ័យហើយនឹងគេហៅបាត់នឹងបានចូលមកខាងនោះ 그게 창세기 3장 16절부터 20절이거든요. អញ្ចឹងគឺវាមានចែងមានថានៅក្នុងព្រះគម្ពីរកិច្ចការចំពោះ3ចាប់ពី10ណាដល់រហូតដល់20 10ជាង 하나님 떠나 죄 가운데 빠져 사단의 손에 잡힌 것을 창세기 3장 문제라고 합니다. នឹងអញ្ចឹងការដែលមនុស្សបានប្រព្រឹត្តរំលងនឹងស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលនាំឲ្យមនុស្សធ្លាក់ចុះក្នុងអំពើបាបហើយដែលចេញពីព្រះជាម្ចាស់មកហើយត្រូវអរិយសត្វធម្មចាប់ជាប់ហ្នឹងគឺយើងហៅយ៉ាងខ្លីថាបញ្ហារបស់ជំនឿ 그걸 다른 말로 하면 영적인 문제라고 그래요. យើងអាចនិយាយពាក្យមួយទៀតថាបញ្ហាខាងឯព្រលឹងវិញ្ញាណ 그 영적인 문제 때문에 우리 인간에게 모든 문제가 다 오는 거거든요. អញ្ចឹងដោយសារតែបញ្ហាខាងឯព្រលឹងវិញ្ញាណទាំងអស់ហ្នឹងហើយដែលនាំឲ្យមានគ្រប់បញ្ហាទាំងអស់វាបានចូលមកកាន់ជីវិតមនុស្ស 그 영적인 문제로 이렇게 문제 때문에 오는 게 바로 우상 문제예요. អញ្ចឹងបញ្ហាដែលវាចូលមកតាមរយៈបញ្ហាខាងឯព្រលឹងវិញ្ញាណហ្នឹងគឺជាការដែលគោរពរូបសំណាកព្រះខ្លាំងៗ
우리 선교사님하고도 아까 잠깐 얘기를 했었는데 이 우상 이제 그 우상 숭배가 굉장히 이렇게 문제가 되는 것이 바로 전 세계 다 그렇지만 캄보디아도 굉장히 우상 문제가 많거든요. អញ្ចឹងបាញ់នេះបានខ្ញុំបានជជែកជាមួយលោកគ្រូបេសកជនតិចដែរគឺទូទាំងស្គាល់ឡោគឺសិតតែមានបញ្ហាការគ្រប់ព្រះខ្លាំងៗទាំងអស់នឹងពិតមែនក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាការដែលគ្រប់រូបសំណាក់ព្រះខ្លាំងៗនេះគឺវាមានការដែលធ្ងន់ធ្ងរមែនទេ 목사님은 한 4번 정도 캄보디아 온 것 같습니다. លោកគ្រូមែនខ្ញុំគឺធ្លាប់មកប្រទេសកម្ពុជាប្រហែលជា4ដងហើយ CN입에 주로 많이 왔어요. ភាគច្រើនគឺខ្ញុំទៅខាងសៀមរាប 근데 거기에 이제 그 시내 이렇게 시내가 나가가지고 절을 가봤습니다. អញ្ចឹងនៅពេលខ្ញុំដែលចូលក្នុងក្រុងហើយគឺខ្ញុំទៅវត្ត 근데 그 이제 22살, 23살, 24살 이런 아이들이 이렇게 스님이 돼 있더라고요. អញ្ចឹងទៅឃើញដូចថាដូចវិជនថាជាយុ22 23 24អីចឹងណាគឺគាត់បួសធ្វើជាលោក 눈을 보니까 귀신에게 완전히 사로잡힌 거예요. នៅពេលដែលសម្លឹងមើលការភ្នែករបស់គាត់ហ្នឹងគឺឃើញថាគឺអារៈវាបានចាប់ជាប់ 목사님 이제 뭐 아들 딸은 이미 뭐 한 38 이렇게 나이를 많이 먹었습니다. អញ្ចឹងបើកូនរបស់កូនប្រស័យរបស់គ្រូវិញគឺអាយុ25 26ហើយ 근데 너무 가슴이 아픈 거예요. ក៏ប៉ុន្តែមានថាគឺគាត់មើលឃើញទស្សនវិជ្ជាមួយនឹងគឺគាត់មានការដែលឈឺចិត្តមែនទេ 아니 그 어린 나이에 귀신에게 완전히 사로잡혀가지고 이 동공이 다 풀린 거예요 눈이. អញ្ចឹងទៅមានន័យថាអាយុនៅក្មេងវ័យសោះក៏ប៉ុន្តែគឺត្រូវបានចាប់អារៈវាបានចាប់ជាប់មកហើយសូម្បីតែភ្នែកហ្នឹងក៏វាមិនមែនប្រកដីដែរ 그래가지고 이 불신자 상태를 제가 목사님이 이렇게 이제 통역시켜가지고 막 설명을 했습니다. អញ្ចឹងហើយបានលោកគ្រូគង់វេគឺគាត់បានបញ្យល់ប្រាប់អំពីស្ថានភាពនៃអ្នកដែលចេញពីព្រះជាម្ចាស់តាមរយៈការដែលឲ្យដូចថាមានអ្នកបោកប្រាស់អញ្ចឹង 이 우상 숭배하면 반드시 저주 받는다. អញ្ចឹងគាត់ប្រាប់ថាការដែលគ្រប់រូបណាស់ព្រះខ្លាំងៗវានឹងត្រូវតែទទួលបណ្ដាសា 3, 4대 완전히 망한다. ហើយ3ទៅ4ចំនួនវានឹងត្រូវវិញទេ 막 완전히 막 정신 돈다. ហើយគេហៅអាស្ទិស្មារតីនឹងវានឹងទៅជាលំទៅជាមានបញ្ហា 그리고 막 아니 이게 그렇게 얘기하니까 통역하는 친구가 통역을 못하는 거예요. អញ្ចឹងនៅពេលដែលនិយាយបែបដូច្នោះទៅគឺអ្នកដែលបោកប្រាស់នេះគឺគាត់បោកប្រាស់កើតទេ 우리 처다 같으면 그대로 할 텐데 បើសិនជាឆដាផាជានឹងបោកប្រាស់ទៅតាមដែលខ្ញុំនិយាយ 그 친구는 복음을 잘 모르는 거예요. ក៏ប៉ុន្តែគាត់ដែលបោកប្រាស់នេះនឹងគឺគាត់អត់បានស្គាល់ 그래도 이 통역을 더듬거리고 못하더라고. អញ្ចឹងទៅគឺគាត់អាចក៏ដាក់ដប់ហើយគាត់អាចបោកប្រាស់ទៅ 지금 완전히 뭐 이게 지금 우상에 빠져 있거든요. 캄보디아도. អញ្ចឹងទៅកម្ពុជាផងដែរឥឡូវនេះគឺកំពុងធ្លាក់ចូលនៅក្នុងរូបសំណាក់ព្រះខ្លាំង 여러분들이 복음 전해가지고 여기 살려내야 됩니다. អញ្ចឹងយើងរាល់គ្នានឹងហើយគឺជាអ្នកដែលត្រូវផ្សាយដំណឹងល្អទៅគឺជាអ្នកដែលត្រូវសង្គ្រោះ 그러니까 사람이 이제 하나님 섬기도록 만들어졌는데 다른 걸 자꾸 섬기니까 정신 문제가 오는 거예요. អញ្ចឹងមានថាមនុស្សត្រូវបានបង្កើតមកដើម្បីឲ្យមនុស្សគោរពថ្វាយទៅកាន់ព្រះជាម្ចាស់ប៉ុណ្ណោះក៏ប៉ុន្តែដោយសារតែមនុស្សដែលជាព្រះហើយទៅគោរពថ្វាយមិនថាមិនគោរពថ្វាយព្រះបែរជាទៅគោរពចំពោះរបស់អ្វីផ្សេងដែលនាំឲ្យបញ្ហាខាងព្រះវិញ្ញាណបានចូលមក 한국은 뭐 이제 그 판사나 검사나 의사나 이게 자녀가 되면 성공했다고 합니다. អញ្ចឹងនៅប្រទេសកូរ៉េវិញបើសិនជាខ្លាយជាដូចថាមេធាវីអ្នកអង្កេតឬក៏អ្នកដូចថាខាងឯច្បាប់ឬណាមួយគឺគេគិតថាអូនឹងហើយគឺជាអ្នកដែលបានជោគជ័យហើយ 캄보디아는 이렇게 스님이 된 거 성공했다 하더라고요. ប៉ុន្តែនៅកម្ពុជាវិញគេមានទស្សនៈថាបើសិនជាបានបួសខ្លាចជាលោកសំនឹងហើយអ្នកដែលជោគជ័យ 근데 아침에 그 성공한 사람이 보자기 하나 메고 무슨 그 이렇게 그 뭐 시주 받으러 아침 맨발로 이렇게 다니는 거 봤어요. ក៏ប៉ុន្តែខ្ញុំបានឃើញអ្នកដែលគេយល់ថាជាអ្នកជោគជ័យដែលលោកសំព្រឹកឡើងគឺកាន់បាតមួយហើយចងដូចថាពីបងអីហ្នឹងហើយដើរបិណ្ឌបាតដើរសុំរបស់ផ្សេងពីរយៈហ្នឹង 여러분들은 이렇게 이제 복음 들었기 때문에 제가 담대하게 이렇게 말씀드릴 수 있어요. ដោយសារតែអ្នករាល់គ្នាបានស្ដាប់ឮអំពីដំណឹងល្អហើយដូច្នេះមកខ្ញុំមានសេចក្តីក្លាហាននៅក្នុងការដែលនិយាយតាមទៅកាន់អ្នករាល់គ្នាបាន 우상숭배하면은요 굉장히 큰 문제 옵니다. 재앙이 옵니다. អញ្ចឹងបើសិនជាគោរពរូបព្រះคล้ายហ្នឹងគឺនឹងមានគេហៅគ្រោះមហន្តរាយដ៏ធំណាស់ដែលវានឹងចូលមក 에베소서 2장 2절에 보니까 이 세상의 풍속을 쫓고 공주의 권세 잡은 자를 따랐다 그랬거든요. បើសិនជាយើងនៅក្នុងព្រះគម្ពីរអេពីសូតចំពោះ2ខ2យើងនឹងឃើញការដែលមនុស្សហ្នឹងគឺបានថាជាប់នៅក្រោម
ពួកមេនៃមេដែលគ្រប់គ្រងរេកនៅលើអាកាសហើយទៅធ្វើតាមពួកទាំងអស់ហ្នឹង 공중의 권세를 잡은 자가 사단이에요. អញ្ចឹងមេដែលគ្រប់គ្រងរេកលើអាកាសហ្នឹងគឺសម្ដេចព្រះអរិយសត្ថាន 사단이 어디서 왔을까요? ចាអរិយសត្ថានវាមកពីណា 아는 사람 손 들어보세요. អ្នកដែលដឹងសំលើកដៃមើល 사단 어디서 왔을까요? អរិយសត្ថានវាមកពីណា 사단은 하나님이 창조하셨을까요? តើអរិយសត្ថានព្រះជាម្ចាស់ជាអ្នកបង្កើតទេ 하나님 창조하지 않으셨습니다. មិនព្រះជាម្ចាស់ជាអ្នកបង្កើតទេ 에스겔서 28장에 보면요, 하나님이 천사장을 창조하셨어요. មិនថាបើសិនជាយើងមើលនៅក្នុងព្រះគម្ពីរអេសកេលចំពោះ20យើងនឹងឃើញថាព្រះជាម្ចាស់បានបង្កើតទេវតា 너무 아름답게 창조를 하셨어요. គឺទ្រង់បានបង្កើតទេវតានឹងមកយ៉ាងស្រស់ស្អាតមែនទេ 근데 이게 이제 너무 아름다워가지고 교만해졌습니다. ក៏ប៉ុន្តែដោយសារគេមានការដែលស្រស់ស្អាតមែនទេគេបែរជាលើកខ្លួនវិញ 이사야에서 14장 12절로 14절에 나옵니다. គឺមានចែងនៅក្នុងព្រះគម្ពីរអេសាយយើងអាចឆែកទៅ 감히 하나님하고 비기려고 달려들 정도로 이렇게 교만해졌어요. គឺមានថាគេលើកគេហ៊ានក្នុងការដែលលើកខ្លួនគេហៅទៅប្រៀបធៀបជាមួយនឹងព្រះជាម្ចាស់ 그래서 이 계시록 12장 1절로 9절에 보면은 그 하늘에서 전쟁을 일으켰습니다. អញ្ចឹងតែបើសិនជាយើងមើលនៅក្នុងព្រះគម្ពីរវិវរណៈចំពោះ12ខ1ដល់ខ9យើងនឹងឃើញថាគឺមានថាគេបាននាំឲ្យមានសង្គ្រាមកើតឡើង 근데 전쟁이 졌어요. ប៉ុន្តែបានចាញ់នៅក្នុងសង្គ្រាមហ្នឹង 그래서 공중으로 쫓겨난 이 땅으로 쫓겨난 존재가 사단, 마귀, 악령, 귀신입니다. អញ្ចឹងហើយបានជាពួកវិញ្ញាណទាំងអស់ហ្នឹងគឺត្រូវបណ្ដេញចោះមកមានថាបានបណ្ដេញទម្លាក់មកហ្នឹងគឺជាពួកគេហៅអរិយសត្ថានវិញ្ញាណអរិយអសោតវិញ្ញាណខ្មោច 이 사단, 마귀, 악령, 귀신은 똑같은 존재입니다. អញ្ចឹងពួកវិញ្ញាណអរិយអសោតវិញ្ញាណគេហៅខ្មោចទាំងអស់ហ្នឹងគឺដូចគ្នាជាវិញ្ញាណអរិយសត្ថាន 근데 이제 그 경찰도 이 계급이 있듯이 계급이에요, 그냥. គ្រាន់តែឲ្យយើងដឹងថាដូចប៉ូលីសដល់គឺគេមានឋានៈហើយគេមានមុខតំណែងឋានៈ 사단의 뜻이 무슨 뜻인지 아시는 분? មានអ្នកណាដឹងអត់ថាសាថានមានអត្ថន័យយ៉ាងម៉េច 이 사전에도 나오는데요. 반역자라는 뜻이 있어요. 반역자. អញ្ចឹងទៅមានថាគឺជាអ្នកដែលដូចថាបំបាយចា 네. 하나님을 반역했다 해서 반역자입니다. អញ្ចឹងទៅមានថាគឺជាអ្នកដែលដូចថាទឹកទាស់មានថាជាអ្នកដែលទាស់ជាមួយនឹងព្រះជាម្ចាស់ 그리고 이제 하나님을 반역할 수 있도록 자꾸 이게 도와주는 게 사단이에요. មានថាតាមពិតគឺជាអរិយសត្ថានទេដែលវាត្រូវមានថាគេថាដំណើរវាត្រូវជាអ្នកដែលត្រូវជួយការងាររបស់ព្រះជាម្ចាស់ 하나님의 뜻을 자꾸 반대하도록 도와주는 겁니다. មានថាក៏ប៉ុន្តែវាបានខ្លាយទៅជាអ្នកដែលតែងតែជួយធ្វើម៉េចឲ្យធ្វើអ្វីដែលផ្ទុយពីបហតិរបស់ព្រះ 마귀 뜻은 무슨 뜻일까요? តើអរិយនឹងវាមានន័យថាម៉េច 이간자라는 뜻입니다. 이간자. គឺជាមានថាអ្នកដែលញែកឲ្យបែកគ្នាចឹងណា 자꾸 분리시키는 거예요. គឺតែងតែធ្វើឲ្យមានការដែលគេហៅបែកចេញពីគ្នាមក 이름 ឈ្មោះអីគេ 아니 뭐 아이. 자기 본인 이름 ឈ្មោះអីឈ្មោះខ្លួនឯង ចាំថា 짱게 ចាំថា no 누구? no 노우하고 짱게 자꾸 누가 이렇게 이간질을 시켜가지고 갈라놓는 거예요. អញ្ចឹងទៅមានន័យថាដូចចាំថានឹង no គឺមានទំនាក់ទំនងល្អជាមួយគ្នាក៏ប៉ុន្តែគឺមានអ្នកដែលគេហៅដែលថាជាអ្នកបំបាយអញ្ចឹងណាបំបាយធ្វើឲ្យទំនាក់ទំនងរបស់យើងនឹងវាបានដូចថាបែកចេញពីគ្នាអត់ល្អមួយគ្នា 그게 이제 마귀가 하는 짓. នោះហើយគឺជាទង្វើដែលអរិយធ្វើ 악령의 뜻은 무슨 뜻일까요? អញ្ចឹងវិញ្ញាណអាក្រក់នឹងមានន័យថាម៉េច 악령은 미혹한다는 뜻이에요. អញ្ចឹងវិញ្ញាណអាក្រក់នឹងគឺជាវិញ្ញាណដែលទៅគេហៅដូចថាបញ្ឆោតវាធ្វើអ្វីដែលមើលទៅឲ្យយើងទៅតិអារម្មណ៍ណាចំណុច 그래서 유혹을 해가지고 미끄러지게 만드는 거예요. អញ្ចឹងហើយគឺវាតិទាញហើយគឺវាធ្វើឲ្យយើងដួលចុះ 신앙생활 잘하는 처다를 갖다가 이렇게 미끄러지게 만들어서 넘어지도록 만드는 것이 악령의 역할이에요. អញ្ចឹងមានថាដូចឆោតដែលកំពុងតែរស់នៅយ៉ាងល្អនៅក្នុងជីវិតនៃជំនឿបែរជាគេហៅត្រូវទទួលអាការដែលវាបង្ហាញមកឃើញវាល្អណាស់អញ្ចឹងហើយធ្វើឲ្យដួលចុះទៅនោះហើយគឺជាទង្វើរបស់វិញ្ញាណអាក្រក់ 귀신의 역할은 뭘까요? អញ្ចឹងតើអ្វីគឺជាទូនាទីរបស់ពួកវិញ្ញាណខ្មោច 귀신은 사람 속에 들어가면 무당도 되게 합니다. អញ្ចឹងវិញ្ញាណខ្មោចហ្នឹងគឺវាអាចចូលទៅកាន់ក្នុងមនុស្សនឹងហើយគឺធ្វើឲ្យមនុស្សនឹងខ្លាចជាដូចថាដូចគ្រូធ្មប់ឬក៏
គ្រូមន្តអាគម 정신도 돌게 합니다. អញ្ចឹងក៏ធ្វើឲ្យវិញ្ញាណហ្នឹងទៅជាឡប់ស្តេ 그 불치병도 갖다 줍니다. ហើយវាក៏ធ្វើឲ្យអ្នកវិញ្ញាណមួយហ្នឹងទៅជាវិញ្ញាណមួយដែលដូចថាដែលគេហៅវាមិនប្រក្រតីទេវាទៅជាម្ដងចាស់ម្ដងឡើង 근데 예수님은 귀신에게 뭐라고 ក៏ 말씀하셨을까요? ប៉ុន្តែយើងដឹងថាព្រះយេស៊ូវព្រះអង្គមានព្រះបន្ទូលយ៉ាងដូចតែទៅកាន់ពួកវិញ្ញាណខ្មោចរបស់ហ្នឹង 이 더럽고 악한 영아 그랬어요. គឺព្រះអង្គមានព្រះបន្ទូលថាវិញ្ញាណដ៏អាក្រក់កខ្វក់វិញ្ញាណថាវិញ្ញាណអាក្រក់វិញ្ញាណដ៏កខ្វក់ 귀신 들린 사람은 아주 더럽고 악한 짓을 하게 됩니다. អញ្ចឹងហើយអ្នកដែលត្រូវវិញ្ញាណខ្មោចនឹងចោលគឺជាអ្នកដែលគេហៅធ្វើនៅការដ៏អាក្រក់ហើយសេចក្តីដ៏កខ្វក់ហ្នឹង 그래서 우상 숭배하면은 이렇게 정신 문제가 온다고 그랬죠. អញ្ចឹងហើយដូចមិនគេបាននិយាយទៅកាន់អ្នករកនេះហើយថាបើសិនជាគ្រប់រូបព្រះខ្លាំងៗហ្នឹងវាបញ្ហាស្ទើរស្មារតីវិញចូលមក 마음 생각이 이렇게 쉼을 얻지 못합니다. អញ្ចឹងទៅដួងចិត្តនិងគំនិតហ្នឹងមិនអាចទទួលបាននូវសេចក្តីដែលសម្រាប់បាន 그게 마태복음 11장 28절이에요. មានចែងនៅក្នុងព្រះគម្ពីរម៉ាថាយជំពូកម៉ាថា11ខ28 그래서 예수님이 수고하고 무거운 짐진 자들아 다 내게로 오라 내가 너희를 쉬게 하리라 그랬습니다. អញ្ចឹងបានព្រះយេស៊ូវព្រះអង្គបានមានព្រះបន្ទូលថាឲ្យអ្នកដែលនឿយហត់នឿយហើយនឿយព្រួយអើយចូលមកឲ្យខ្ញុំមកខ្ញុំនឹងឲ្យអ្នករកគ្នាបានសម្រាប់ 그러니까 이렇게 그 하나님을 섬기지 못하고 다른 걸 자꾸 섬기다 보니까 이제 정신 문제가 온다고 그랬죠. អញ្ចឹងហើយគឺបាននិយាយប្រាប់ហើយថាបើសិនជាយើងមិនអាចគេហៅគ្រប់ប្រតិបត្តិកម្មព្រះជាម្ចាស់បែរជាទៅចេះតែគ្រប់ប្រតិបត្តិធ្វើអ្វីដែលវាផ្សេងនេះដែលនាំឲ្យបញ្ហាខាងស្ទើរស្មារតីវាចូលមកហើយ 어린 아이가 엄마 품을 떠나면은 아무거나 막 주워서 입에다 들어갑니다. អញ្ចឹងដូចថាក្មេងដូចថាកូនក្មេងបើសិនជាចេញអំពីគេហៅរង្វង់ដៃរបស់ម្ដាយទៅហើយទៅម្នាក់ឯងអញ្ចឹងគឺដូចថាឲ្យអីក៏ចេះតែរស់ស៊ីដែរអញ្ចឹង 하나님을 떠난 인간이 행복이 없으니까 이렇게 뭔가 중독이 자꾸 되는 អ 거예요. ញ្ចឹងទៅមនុស្សដែលចេញពីព្រះជាម្ចាស់ទៅដែលសារតមានភាពអង្គអញ្ចឹងហើយបានចេះតែតែងតែទៅគេហៅធ្លាក់ទៅញៀនអ្វីមួយ 중독만 되는 게 아니고 이제 정신 문제가 오죠. អញ្ចឹងវាមិនមែនត្រឹមតែញៀនប៉ុណ្្នឹងតែអាបញ្ហាខាងឯផ្លូវចិត្តស្មារតីក៏វាចូលមកដែរ 그래가지고 전 세계 막 사고로 그렇게 범죄를 일으키는 거예요. អញ្ចឹងហើយបានជាវានាំឲ្យមានការប្រព្រឹត្តនៅគេហៅអសន្តិសុខប្រព្រឹត្តគេហៅអំពើខុសទាំងឡាយដែលវាកាត់ឡើងទៅទីស្គាល់ឡើងហើយ 정신이 멀쩡한 사람이 막 이렇게 총기로 막 사람을 수십 명씩 죽이고 그런 거 절대 아닙니다. អញ្ចឹងមនុស្សដែលមានមនុស្សដែលមានសតិប្រកបដីមិនដែលទៅយកកំភ្លើងដល់បាញ់គេសម្រាប់គេអញ្ចឹង 하나님 떠나가지고 뭔가 이렇게 우상을 섬기다가 중독이 돼서 이렇게 정신 문제가 와가지고 이렇게 범죄를 하는 거예요. អញ្ចឹងទៅដោយសារតែដែលចេញពីព្រះជាម្ចាស់ហើយទៅគ្រប់រូបព្រះខ្លាំងៗហើយអាការញៀនក៏បានចូលមកហើយបញ្ហាសតិស្មារតីក៏បានចូលមកហើយក៏នាំឲ្យអ្នកនឹងទៅប្រព្រឹត្តគេហៅអសន្តិសុខទំមើលទាំងអស់នេះចឹង 그래서 사도행전 8장 4절로 8절에 보니까 육신의 문제가 그래서 오는 겁니다. អញ្ចឹងហើយបានជានៅក្នុងកិច្ចការចំពោះ8ខ4រហូតដល់ខ8ហ្នឹងបញ្ហាដូចថាបញ្ហាដូចថាខាងឯសច្ឆេមហ្នឹងក៏វាបានចូលមកដែរ 그리고 히브리서 9장 27절에 보니까 한 번 죽는 건 우리 인간은 정이 났다 그랬죠. នៅក្នុងហេព្រើរចំពោះ9ខ27ហ្នឹងក៏មានចែងផងដែរថាមនុស្សតម្រូវឲ្យស្លាប់ដល់ 그 후에는 반드시 심판이 있다고 그랬습니다. ហើយបន្តមកគឺនឹងទទួលជំនុំជម្រះ 예수를 그리스도로 믿고 영접한 하나님의 자녀가 된 사람은 심판을 받지 않습니다. ក៏ប៉ុន្តែអស់អ្នកដែលជឿព្រះយេស៊ូវគឺជាព្រះគ្រីស្ទហើយបានត្រឡប់ខ្លាចជាកូនរបស់ព្រះជាម្ចាស់នឹងមិនដែលទទួលជំនុំជម្រះឡើយ 상급은 이렇게 카운터 하는데요. 이렇게 심판은 지옥이기 때문에 불신자만 받는 거예요. អញ្ចឹងទៅមិនថាដោយសារតែយើងបានទទួលនៅគេហៅដូចថារង្វាន់គឺជាមកកត់នឹងហើយអញ្ចឹងហើយកូនព្រះមិនដែលទទួលការជំនុំជម្រះទេប៉ុន្តែពួកគេហៅអ្នកដែលជាព្រះជាម្ចាស់ដែលនឹងត្រូវទទួលជំនុំជម្រះធ្លាក់ទៅកាន់ស្លាប់ 더 안타까운 것은 이제 이런 문제들이 전부 후대에게 그대로 다 넘어갑니다. ហើយអ្វីដែលគួរឲ្យនៅធំទៀតហ្នឹងគឺបញ្ហាទាំងអស់ហ្នឹងវានឹងធ្លាក់បន្តទៅកាន់អស់កូនចៅចំណាប់ 이걸 보고 우리가 불신자 6가지 상태다 그래요. 불신자 6가지 អញ្ចឹងទៅនៅពេលដែលយើងមកនៅក្នុងចំណុចនេះយើងអាចនិយាយថាគឺស្ថានភាពទាំង6នៃអ្នកដែលជាព្រះជាម្ចាស់និងអ្នកជឿ 어떤 사람도 여기서는 벗어날 수 없습니다. អញ្ចឹងមិនថានោណាក៏ដោយគឺគ្មានលើកលែងសូម្បីតែមួយមិនថាគឺមិនអាចរួចចេញពីស្ថានភាពនេះ 여기서 벗어날 수 있는 길을 하나님께서 길을 열어주신 거예요. ដូច្នេះបានជាព្រះម្ចាស់ព្រះអង្គបានបើកផ្លូវដើម្បីឲ្យយើងអាចរួចចេញពីស្ថានភាពនោះមកបាន 그걸 우리가 회복된 인간이다 그러죠. អញ្ចឹងហើយដែលយើងហៅថាមនុស្សដែលបានស្ដាប់ឡើងវិញ 여기서 종교를 가지고는 이 문제는 해결할 수가 없습니다. 절대.
ដាច់ខាតនៅចំពោះបញ្ហាសន្តិភាពរបស់ហ្នឹងបើយើងយកគេហៅពឹងអានតាមរយៈសាសនាគឺមិនអាចដោះស្រាយបានទេ 뭐 신비주의나 박애주의나 이런 것 가지고는 절대 해결할 수 없습니다. ហើយបើតាមរយៈគេហៅដូចថាជំនឿអរូបីឬក៏ការអស្ចារ្យអ្វីក៏ដោយគឺមិនអាចជួយយើងឲ្យរួចចេញពីនឹងដែរ 사도행전 4장 12절에 보니까 다른 이로서는 구원을 받을 수 없다고 그랬어요. បើសិនជាយើងមើលក្នុងកិច្ចការចំពោះ4ខ12យើងនឹងឃើញថាត្បិតគេហៅយើងមិនអាចទទួលបានការសង្គ្រោះតាមរយៈផ្លូវណាផ្សេងបានទេ 천하 인간의 구원을 얻을 다른 이름을 우리에게 준 일이 없다 그랬습니다. ដោយសារតាមនៅក្រៅមេឃនេះព្រះអង្គមិនដែលប្រទាននាមណាផ្សេងទៀតឲ្យយើងរាល់គ្នាអាចទទួលបានសេចក្តីសង្គ្រោះឡើយ 그리고 갈라디 2장 16절에도 율법으로는 해결할 수 없습니다. អញ្ចឹងទៅមិនថានៅក្នុងកាឡាទីចំពោះ2ខ16នឹងដែលព្រះអង្គបានប្រទានការវិន័យ 율법의 행위로는 의롭다함을 얻을 육체가 없다 그랬거든요. គឺមិនថាគឺពុំមានរូបសាច់ណាដែលទទួលបានគេហៅសុចរិតតាមរយៈការដែលប្រព្រឹត្តតាមរយៈក្រឹតវិន័យនេះទេ 그러니까 이 문제는 절대 선행으로도 해결할 수 없습니다. 선행. អញ្ចឹងហើយបញ្ហាគេហៅបញ្ហាទាំងអស់នេះមិនអាចទទួលបានការដោះស្រាយតាមរយៈការប្រព្រឹត្តអំពើល្អនោះឡើយ 그게 이사야서 64장 6절입니다. ក្នុងអេសាយចំពោះ61ខ6 인간의 의는 더러운 옷과 같다고 그랬어요. គឺមានចែងថាមិនថាមនុស្សហ្នឹងបានត្រឡប់ប្រៀបដូចជាអាដែលវាអត់ស្អាតទេ 아니 의로운 일을 했는데 왜 더럽다고 합니까? អញ្ចឹងបើប្រព្រឹត្តអំពើសុចរិតហេតុអ្វីបានជានៅតែថាដូចឲ្យកខ្វក់ 우리 인간이 여기서 구원받을 수 있는 것은 인간의 의 갖고는 안 된다는 말이에요. គឺជាពេលដែលមានន័យថាគេហៅតាមរយៈអ្វីដែលជាគេហៅវិធីរបស់មនុស្សឬក៏ការដែលប្រឹងរបស់មនុស្សហ្នឹងគឺមិនអាចឲ្យមនុស្សទទួលបានការសង្គ្រោះចេញពីអត្ថប្រយោជន៍បានទេ 이 문제는 철학 가지고도 절대 해결 안 됩니다. អញ្ចឹងមានថាបញ្ហាទាំងអស់ហ្នឹងទោះបីជាយើងពឹងអានតាមរយៈទស្សនវិជ្ជាក៏ដោយក៏វាមិនអាចជួយ 그게 골로새서 2장 8절 9절이에요. នៅក្នុងពលលោកចំពោះ2ខ8ខ9 누가 철학과 헛된 속임수로 너희를 노력할까 주의하라 그랬어요. អញ្ចឹងគឺបានចែងថាចូលប្រយ័ត្នហ្នឹងក្រែងមានអ្នកណាហ្នឹងមកបញ្ឆោតនាំឲ្យអ្នករាល់គ្នាហ្នឹងគេថាបានចេញទៅដូចថាតាមរយៈទស្សនៈឬក៏តាមរយៈសន្តាប់នៃមនុស្សបុរាណ 이게 사람의 유전과 세상의 초동학문을 따른 것이다. មិនថាបើសិនជាប្រព្រឹត្តបែបឆ្នោតគឺសន្តែជាការដែលប្រព្រឹត្តមិនថាតាមរយៈទស្សនៈរបស់មនុស្សឬក៏តាមរយៈការបាត់ធំសិក្សាទៅវិញទេ 그리스도를 따르는 게 아니다. វាមិនមែនជាការដែលយើងទៅតាមជាគ្រីស្ទទេ 그러면 세상 학문이 필요 없단 말이냐 그런 말 아닙니다. អញ្ចឹងតើជាពេលដែលមានន័យថាយើងមិនត្រូវការដូចថាទស្សនៈនៃលោកីទេមិនមែនមានន័យចឹងទេ 인간의 이 진짜 문제 이 문제는 세상 학문 갖고 해결을 할 수 없다는 말이에요. គឺជាពេលដែលមានន័យថាអ្វីដែលជាបញ្ហាពិតប្រាកដរបស់មនុស្សហ្នឹងគឺមិនអាចទទួលបានការដោះស្រាយតាមរយៈទស្សនៈរបស់លោកីបាននោះទេ 이 문제는 오직 복음으로만 딱 해결할 수 있습니다. បញ្ហាមួយហ្នឹងគឺអាចទទួលបានការដោះស្រាយតាមរយៈដំណឹងល្អដ៏ពិតតែមួយប៉ុណ្ណោះ 로마서 1장 2절로 4절 한번 찾아서 읽어보세요. 로마서 1장 2절로 4절입니다. 복음이 뭘까요? រមស1ចាន1ចរេស 2절에서 4절. 2ចរេសចាឥឡូវខ្ញុំអានឲ្យអ្នករាល់គ្នានៅក្នុងព្រះគម្ពីររ៉ូមនៅក្នុងព្រះគម្ពីររ៉ូមជំពូក1ខ2ដល់ខ4ជាដំណឹងល្អដែលទ្រង់បានសន្យាពីដើមដោយសារពួកហោរាទ្រង់ទុកក្នុងគម្ពីរបរិសុទ្ធគឺពីព្រះបុត្រានៃព្រះដែលខាងឯសាច់ឈាមទ្រង់បានចាប់កំណើតក្នុងព្រះវង្សាលូមដាវីតតែខាងឯព្រះវិញ្ញាណនៃសេចក្តីបរិសុទ្ធនោះបានសម្ដែងមកច្បាស់ថាទ្រង់ជាព្រះបុត្រារបស់ព្រះពិតទាំងមានព្រះចេស្តាផងដោយទ្រង់បានរស់ពីស្លាប់ឡើងវិញគឺជាព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រជាព្រះអង្គម្ចាស់នៃយើងរាល់គ្នាអាមែន 아멘. 이 복음은 그랬죠. អញ្ចឹងគឺបានចែងថាដំណឹងល្អនេះ 선지자들로부터 미리 예언된 겁니다. អញ្ចឹងគឺមានថាគឺបានទំនេរទេទៅឲ្យតាំងពីពួកហោរាហើយ 육신으로는 다윗의 혈통으로 나신 분이다. ខាងឯសាច់ឈាមហ្នឹងព្រះអង្គបានចាប់កំណត់តាមរយៈវងសាលូដាវីតហ្នឹង 성결의 영어로는 곧 이제 죽은 자 가운데 살아나신 곧 우리 주 예수 그리스도다 그랬어요. ក៏ប៉ុន្តែខាងឯព្រះវិញ្ញាណនៃសេចក្តីបរិសុទ្ធវិញគឺបានសម្ដែងច្បាស់ថាទ្រង់ជាព្រះបុត្រនៃព្រះដែលព្រះអង្គបានសគល់ហើយបានមានព្រះជន្មកម្លាំងវិញ 복음은 예수 그리스도를 얘기하는 겁니다. អញ្ចឹងដំណឹងល្អគឺនិយាយអំពីព្រះយេស៊ូវគ្រីស្ទ 예수 그리스도가 복음입니다. អញ្ចឹងយេស៊ូវគ្រីស្ទគឺជាដំណឹងល្អ 이 복음으로만 우리 인간의 진짜 문제를 해결할 수 있다는 말이에요. អញ្ចឹងគឺជាពេលដែលមានន័យថាមានតែតាមរយៈដំណឹងល្អប៉ុណ្ណោះដែលអាចដោះស្រាយបញ្ហារបស់មនុស្សទៅ 그래서 요한복음 1장 12절에 보니까 영접하는 자 곧 그 이름을 믿는 자들에게는
하나님의 자녀가 되는 권세를 주셨으니 그렇습니다. អញ្ចឹងហើយបានជាមានចែងនៅក្នុងព្រះគម្ពីរយ៉ូហានចំពុក1ខ12ថាអស់អ្នកដែលទទួលទ្រង់គឺជាអ្នកដែលជឿដល់ព្រះនាមទ្រង់គឺទ្រង់នឹងបានប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះជាម្ចាស់វិញ 요한복음 3장 16절에도 하나님이 세상을 이처럼 사랑하사 ដោយនៅក្នុងព្រះគម្ពីរយ៉ូហានចំពុក3ខ16ផងដែរបាត់ព្រះជាម្ចាស់បានស្រឡាញ់មនុស្សលោកដល់ម្ល៉េះ 독생자를 주셨으니 ជាបានជាព្រះអង្គបានប្រទានព្រះបុត្រតែមួយរបស់ព្រះអង្គ 이는 저를 믿는 자마다 ដើម្បីឲ្យអស់អ្នកដែលជឿណា 멸망치 않고 영생을 얻게 하려 하심이라. មិនត្រូវវិញ្ញាណឡើយគឺបានទទួលនៅជីវិតដ៏អស្ចារ្យជានិច្ច 요한복음 5장 24절에도 내가 진실로 진실로 너희에게 이르노니 នៅក្នុងព្រះគម្ពីរយ៉ូហានចំពុក5ខ24ផងដែរប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថា 내 말을 듣고 나 보내신 자를 믿는 자는 អ្នកដែលជឿពេលអ្នកដែលស្ដាប់ពេលខ្ញុំហើយជឿដល់ព្រះអង្គដែលបានចាត់ឲ្យខ្ញុំមក 영생을 얻었고 심판에 이르지 아니하나니 អ្នកនឹងទទួលបានជីវិតដ៏នៅអស្ចារ្យហើយនឹងមិនដែលទទួលជំនឿទេ 사망에서 생명으로 옮길 것이다 가지고 이미 옮겼느니라 했습니다. អញ្ចឹងមានថាមិនត្រឹមតែបានចូលទៅដល់គេហៅជីវិតនឹងទេមានថាគឺបានរំលងផុតចេញអំពីសេចក្តីស្លាប់ហើយគឺបានចូលទៅកាន់ជីវិតដ៏នៅអស្ចារ្យ 예수를 그리스도를 믿고 영접한 사람은 하나님의 자녀입니다. អញ្ចឹងអស់អ្នកទាំងឡាយដែលជឿព្រះយេស៊ូវគ្រីស្ទហើយទទួលព្រះអង្គនោះបានប្រឡាប់ខាងជាកូនរបស់ព្រះជាម្ចាស់ 근데 그 믿어지는 게 하나님의 은혜예요. ក៏ប៉ុន្តែអ្វីដែលយើងមានសេចក្តីជំនឿជឿហ្នឹងនោះគឺជាព្រះគុណរបស់ព្រះ 언제 믿어지느냐? តើនៅពេលណាដែលយើងជឿ 너희가 그 은혜로 인하여 믿음으로 말미암아 구원을 얻었다 គឺតាម 그랬어요. គឺតាមរយៈព្រះគុណរបស់ព្រះអង្គហើយដែលយើងដែលនាំឲ្យយើងមានសេចក្តីជំនឿជឿហើយតាមរយៈសេចក្តីជំនឿនឹងហើយដែលនាំឲ្យយើងទទួលបានសេចក្តីគ្រោះ 언제 믿어집니까? តែនៅពេលណាដែលយើង 하나님의 은혜로. គឺតាមរយៈព្រះគុណរបស់ព្រះ 하나님 은혜를 언제 주십니까? អញ្ចឹងព្រះគុណរបស់ព្រះជាម្ចាស់នៅពេលណាដែលបងបានប្រទានមក 내가 하나님 앞에 진실하게 설 때. នៅពេលដែលយើងឈរយ៉ាងគេហៅយ៉ាងប្រកបនៅចំពោះផងព្រះអង្គហ្នឹង 결론입니다. សេចក្តីសន្និដ្ឋាន 구원받은 여러분의 축복이 도대체 뭐냐? តើអ្វីទៅគឺជាព្រះពរសម្រាប់យើងរាល់គ្នាដែលជាអ្នកទទួលបានសេចក្តីគ្រោះ 여러분의 그 하나님의 자녀의 신분과 권세입니다. អញ្ចឹងមានថាគឺយើងរាល់គ្នាយើងមានអត្តសញ្ញាណនិងសិទ្ធិអំណាចនៃគុណរបស់ព្រះជាម្ចាស់ 무당들은 자기 안에 귀신이 들어있거든요. ដោយពួកគេហៅគ្រូដូចថាមុនអាគមឬក៏ពួកបញ្ចុះអរិយទាំងអស់ហ្នឹងគឺវាមានវិញ្ញាណខ្មោចនៅក្នុងហ្នឹង 구원받은 여러분 안에는 누가 계실까요? អញ្ចឹងយើងរាល់គ្នាដែលជាអ្នកទទួលបានសេចក្តីសង្គ្រោះតើអ្នកណាដែលនៅក្នុងយើង 성령이 내주하십니다. គឺជាព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅក្នុងខ្ញុំ 성령께서 여러분 인도하십니다. គឺព្រះវិញ្ញាណបរិសុទ្ធព្រះអង្គដឹកនាំយើង 성령께서 여러분에게 지금 역사하십니다. អញ្ចឹងព្រះវិញ្ញាណបរិសុទ្ធរបស់ផងព្រះអង្គនឹងធ្វើការ 그게 이제 신분이에요. នោះហើយគឺជាអត្តសញ្ញាណ 그리고 예수 그리스도 이름으로 여러분이 기도할 때 하늘 군대가 동원돼요. ហើយនៅពេលដែលយើងអធិដ្ឋានដល់នៅក្នុងព្រះនាមព្រះយេស៊ូវនោះគេថាពលកងបរិវាររបស់ព្រះជាម្ចាស់នឹងគៀងគោ 흑암의 나라가 무너집니다. អញ្ចឹងគេថានគររបស់ពួកអំណាចនៃសេចក្តីវិតហ្នឹងវានឹងត្រូវដួលចោល 하나님 나라가 임합니다. ហើយនគររបស់ព្រះជាម្ចាស់នឹងបានស្ថិតនៅ 그 현장이 이렇게 그 어디에 있든지 그 현장이 복음으로 정복돼요. អញ្ចឹងទៅមានន័យថានៅទីកន្លែងជាក់ស្ដែងទាំងអស់នោះមិនថាទីណាក៏ដោយនោះគេហៅដំណឹងល្អហ្នឹងនឹងមានអំណាចនៅក្នុងការដែលបង្ក្រាបនៅទីនោះ 그게 바로 권세입니다. នោះហើយគឺជាសិទ្ធិអំណាច 네, 내가 구원받은 축복은 하나님의 자녀된 신분과 권세예요. អញ្ចឹងគេហៅព្រះពរដែលជាកូនព្រះរបស់យើងគឺជាអត្តសញ្ញាណនិងសិទ្ធិអំណាចដែលយើងបានទទួល 그 다음에 교회의 축복입니다. អញ្ចឹងបន្តមកទៀតគឺជាព្រះពរនៃក្នុងជំនុំ 고린도전서 3장 16절을 보니까 고린도전서 3장 16절 너희가 하나님의 성전인 것과 하나님의 성령이 너희 안에 거하신 줄 알지 못하느냐고 그랬어요. បើសិនជាយើងមកនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ចំពោះ3ខ16យើងឃើញថាតែអ្នករាល់គ្នាមិនដឹងទេអីថាអ្នករាល់គ្នាគឺជាព្រះវិហាររបស់ព្រះជាម្ចាស់ 마태복음 16장 18절에도 예수를 그리스도로 고백한 순간 그 내 교회를 세운다고 그랬어요. 예수님이 내 នៅក្នុង 교회를. ព្រះគម្ពីរម៉ាថាយចំពោះ16ខ18ផងដែរនៅពេលដែលគាត់បានសារភាពអំពីព្រះយេស៊ូវគ្រីស្ទនៅពេលនោះដែលព្រះអង្គបានមានបន្ទូលថាមិនថាខ្ញុំនឹងតាំងក្រុមជំនុំរបស់ខ្ញុំ 그래서 여러분 개인이 교회고 이렇게 모임이 교회입니다. អញ្ចឹងមានថាយើងផ្ទាល់ខ្លួននឹងហើយគឺជាព្រះវិហារក្រុមជំនុំហើយការដែលប្រមូលផ្ដុំគ្នានេះហើយក៏ជាព្រះវិហារក៏ក្រុមជំនុំដែរ 그 다음에 이제 전도자의 축복입니다. បន្តមកទៀតគឺព្រះពរនៃអ្នកផ្សាយនឹងល្អ 여러분들은 앞으로 우리 선교사님이나 사모님보다 더 큰 축복 받을 거예요. អញ្ចឹងយើងរាល់គ្នាមានថានៅពេលខាងមុខហ្នឹងគឺយើងនឹងខ្លាចទៅជាអ្នកដែលនឹងទទួលបានព្រះពរលើសជាងគ្រប់បេសកជននិងភរិយារបស់គាត់ទៀត 목사님보다 더 큰 축복 받을 겁니다. ហើយក៏នឹងទទួលបានព្រះពរយ៉ាងធំជាងគ្រូមួយទៀត 밭이 너무 많아요. ដោយសារតែ
មានគេហៅចំការយ៉ាងធំមែនទេ 네, 목사님 주위에는 예수 믿는 사람이 많죠. អញ្ចឹងមានថាគឺមានអ្នកដែលនៅដូចថាជុំវិញមានច្រើន 그 전도할 사람이 별로 없잖아요. មិនថាក៏ប៉ុន្តែគឺអត់ស្គាល់មានអ្នកដែលគេថា 그 여러분보다 축복이 더 작아요. គឺអត់ស្គាល់មានអ្នកដែលគាត់នឹងត្រូវផ្សាយនឹងដល់ទៅទេអញ្ចឹងមានថាប្រព័ន្ធនេះគឺទៅជាងយើង 여러분은 전부 다 이 전도할 사람이잖아요. ក៏ប៉ុន្តែមានថាសម្រាប់យើងវិញនៅជុំវិញទាំងអស់ហ្នឹងគឺសុទ្ធតែជាអ្នកដែលនឹងត្រូវផ្សាយមកដល់ទៅដែរ 그래서 이제 말씀 언약 딱 붙잡고요. 여러분이 이제 마가다락방의 성도들처럼 그렇게 기도를 하셔야 됩니다. ដូច្នេះហើយអ្នករាល់គ្នាសូមឲ្យចាប់ឲ្យជាប់នៅព្រះបន្ទូលជាសេចក្តីសញ្ញាហើយយើងអាចខ្លាចទៅជាអ្នកដែលអាចអធិស្ឋានបានដោយអស់ពួកអ្នកទាំងឡាយដែលគាត់បានប្រមូលផ្តុំគ្នានៅបន្ទប់ខាងលើរបស់មកអង្គ 오로지 기도만 했는데 사도행전 2장의 응답을 받았어요. អញ្ចឹងគ្រាន់តែគាត់គេហៅព្យាយាមនៅក្នុងការអធិស្ឋានតែមួយប៉ុណ្ណឹងហ្នឹងឯងដែលទទួលបានចំណាយនៃការឆ្លើយតបដោយម្ចាស់នៅក្នុងព្រះគម្ពីរកិច្ចការចំពោះ2 사도행전 그 2장의 응답을 받은 사람들이 사도행전 28장까지 응답 쭉 받았거든요. អញ្ចឹងទៅអ្នកដែលទទួលបានចំណាយនៃការឆ្លើយតបកិច្ចការចំពោះ2ហ្នឹងហើយជាអ្នកដែលទទួលបានចំណាយនៃការឆ្លើយតបរហូតដល់មានថាកិច្ចការចំពោះ 여러분들도 이 응답과 축복을 받게 될 줄로 믿습니다. ខ្ញុំជឿថាអ្នករាល់គ្នាក៏ជាអ្នកដែលនឹងទទួលបាននៅព្រះពរនិងចម្លើយឆ្លើយតបទាំងអស់ហ្នឹងដែរ 기도하겠습니다. 하나님 감사합니다. សូមអធិដ្ឋានអរគុណព្រះជាម្ចាស់ 우리 캄보디아 임마누엘교회 모든 우리 신학생들 모든 성도님들 하나님 축복해 주옵소서. ព្រះម្ចាស់សូមព្រះអង្គបានប្រទានព្រះពរមកកាន់គ្រប់សមាជិកក្រុមជំនុំអេម៉ានអាដូចជាកូនសិស្សដែលនឹងរៀនស្ដាប់ព្រះគម្ពីរនេះ 성경의 기본을 정확하게 알게 하옵소서. ព្រះម្ចាស់សូមឲ្យយើងខ្ញុំបានដឹងយ៉ាងប្រកបច្បាស់អំពីមូលដ្ឋានគ្រឹះនៃព្រះគម្ពីរ 그래서 성경 안에 있는 모든 축복을 찾아내게 하여 주옵소서. ដូច្នេះសូមឲ្យយើងខ្ញុំអាចស្វែងរកប្រទេសឲ្យឃើញគ្រប់ទាំងព្រះពរទាំងអស់ដែលមានចែងនៅក្នុងព្រះគម្ពីរ 예수 그리스도의 이름으로 សូម 기도합니다. អធិដ្ឋានថ្វាយនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវអាមែន